បងប្អូនឆ្លៀតតនេអត់មានភ្ញៀវអត់រវល់ខ្ញុំឆ្លៀតលូមករឿងអត់ចាញ់នេះស្ដាប់លេងទេមានបងប្អូនណាដូចខ្ញុំអត់ខ្ញុំតាំងចេញរកស៊ីមក5 6ឆ្នាំហើយអានេះរឿងប៉ិតមករឿងប៉ិតជប់តខ្លួនឯងហ្មងយើងនិយាយពីរឿងបងប្អូនឬក៏សាច់ញាតិដែលយើងស្និទ្ធខ្លាំងដែលយើងចាត់ទុកថាលោកលើជាមួយគ្នាខ្លាំងសង្កថាបាយចានរួមគ្នាបានរួមសុខរួមទុក្ខជាមួយគ្នាពេលខ្លះជួយទុកតម្រាក់គ្នាទៅវិញទៅមកអីចឹងអូយថ្ងៃលេខស្អាតមែនហ៎ថ្ងៃលេខឡើងក្រហមចិនចៅលយហ្មងអូលយម្លេះអែមអែមអែមពេលខ្លះអូស៊ី4 10ឆ្នាំអត់តមានអ្នកដែលស្និទ្ធមក support ឲ្យពេញដៃពេញជើងហ្មងហ៎ថ្ងៃនេះខូបកណ្ដាលពួកម៉ាក់ស្និទ្ធឬក៏ខូបអាពាហ៍ពិពាហ៍ពួកម៉ាក់ស្និទ្ធឬក៏ខូបកណ្ដាលកូនរបស់ពិតភ័ក្រស្និទ្ធគេមកជួយកំងយើងបានពីរបីកេះឬមហូបមកតុកពីរតុក4 10ចានអីអត់សឹងអត់99.99%គឺអ្នកដតីអ្នកឆ្ងាយមិនមែនអ្នកស្និទ្ធមួយយើងទេដែលមក support មកជួយគ្រប់គ្រងយើងស៊ូគេមានកម្មវិធីគេធ្វើឡើងផ្សេងគេហៅយើងទៅវិញគេធ្វើនៅនេះគេធ្វើនៅនោះហើយគេហៅយើងគេអញ្ជើញយើងទៅចូលរួមម្ចេះវិញតែបើថាគេមកធ្វើកន្លែងយើងគេមកយកសេវាយើងគេមក support អាជីវកម្មយើង99.99%អត់បងប្អូនណាដែលរកស៊ីដូចខ្ញុំអត់ជួបដូចខ្ញុំដែរអត់ខមមិនចែកមតិយោបល់គ្នាទីម្នាក់មក។